ហេតុអ្វីក៏ធ្វើចរិតធូរថ្លៃអីបែបនេះម្ចាស់រថយន្តព្រោះមួយគ្រឿងដែលបានអស់សាំងកណ្ដាលទីបានពឹងឲ្យអ្នករត់ pass app ទៅជួយទិញសាំងឲ្យហើយក៏មិនឲ្យលុយថែមទាំងទៅបាត់ថែមទៀតផងនេះគឺជារឿងរ៉ាវមួយដែលអ្នករត់ pass app បានផុសលើបណ្ដាញសង្គម Facebook ដែលម្ចាស់រថយន្តព្រោះបានពឹងឲ្យខ្លួនទិញសាំងអត់មានលុយឲ្យថាចាំបាញ់លុយឲ្យតាមវិញនៅពេលដែលបាញ់ឲ្យនោះគឺរាប់ថ្ងៃហើយនៅតែមិនទាន់បាញ់ឲ្យទៀតខលទូរស័ព្ទក៏មិនលើកហើយអ្វីក៏ធ្វើចរិតធូរថ្លៃបែបនេះឥឡូវនេះខាងអ្នករត់ម៉ូតូ Pass App ក៏បានដាក់ពាក្យបណ្ដឹងផងដែរដើម្បីដឹងកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការលម្អិតព័ត៌មានមួយនេះតែម្ដងមានរឿងរ៉ាវមួយដែលហួសចិត្តបានកើតឡើងនៅព្រឹកថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021នេះយោងតាមគណនី Facebook មួយដែលមានឈ្មោះថា Sony បានបង្ហោះរូបភាពមួយសន្លឹកអមជាមួយនឹងខ្លឹមសារយ៉ាងវែងអន្លាយដែលបានសរសេរផងដែរថារថយន្តម៉ាកព្រូស្លាកលេខភ្នំពេញ 2BJ7190 អស់សាំងតាមផ្លូវហើយបានឲ្យបុរសម្នាក់ដែលជាអ្នករត់កង់3ជួយទៅរកទិញសាំងឲ្យនៅពេលដែលអ្នករត់កង់3ទិញសាំងឲ្យបានហើយចាក់ទៅក្នុងរថយន្តនោះរួចហើយហើយថាអត់មានលុយឲ្យទេហើយក៏បានប្រាប់ម្ចាស់កង់3ថាចាំបាញ់លុយតាមវិញឲ្យស្រាប់តែទៅបាត់រហូតមិនគួរណាធ្វើបាបលោកដែលរស់ស៊ីព្រឹកខ្វះល្ងីសោះទូរស័ព្ទបាទទូរស័ព្ទអ្នកបើកបររថយន្តនោះគឺ0977894464ខលទៅក៏មិនលើកទៀតបាទគឺចិច្ចបិទរហូតតែម្ដងដល់ឡើយបើតាមស្លាកលេខភ្នំពេញ 2BJ7190 នេះគឺមានគណនី Facebook ដែលជាអតីតម្ចាស់រថយន្តព្រុសបាទជាម្ចាស់ដើមបាទអាងផងនៅថ្ងៃដដែលនោះផងដែរថាឡានមួយនេះរុកលោកបានលក់ទៅឲ្យគេយូរមកហើយសូមកុំយល់ច្រឡំបាទយករੂកមួយប្រុសរបស់លោកមកខមមិននៅក្នុងនោះក៏មានបង្ហាញនៅលិខិតទិញលក់រថយន្តផងដែរដោយមានបញ្ជាក់ឈ្មោះអ្នកទិញថែមទៀតផងអ្នកច្បាប់បានលើកឡើងផងដែរថាផ្អែកតាមអង្គហេតុដែលដូចបានជម្រាបខាងលើនេះអ្នកបើកបររថយន្តម៉ាកព្រូរូបនោះអាចនឹងត្រូវជាជនរងគ្រោះអ្នករត់ម៉ូតូកង់3បាទអាចនឹងត្រូវអ្នកជនរងគ្រោះអ្នករត់ម៉ូតូកង់3នឹងគឺអាចនឹងប្តឹងបានគឺប្តឹងពីបទឆោបោកបានដោយផ្អែកតាមមាត្រាលេខ378នៃក្រមព្រហ្មទណ្ឌអាចប្រឈមនឹងការផ្តន្ទាទោសជាប់ពន្ធនាគារពី6ខែទៅ3ឆ្នាំនិងអាចពិន័យជាទឹកប្រាក់បាទពី1លានរៀលទៅ6លានរៀលផងដែរបាទនេះគឺជារឿងរ៉ាវមួយពិតជាថ្លៃថ្នូរខ្លាំងណាស់បាទពឹងគេឲ្យទៅទិញសាំងឲ្យហើយអត់មានលុយឲ្យបាទហើយបាទមិនត្រឹមតែប៉ុណ្ណោះគឺថាចាំបាញ់លុយតាមវិញឲ្យបាទតែពេលដែរគេឃើញឲ្យលេខទូរស័ព្ទឲ្យអីថាចាំបាញ់លុយតាមវិញគាត់ក៏ទលាយបាទគាត់ម្ចាស់កង់បីហ្នឹងគាត់លក្ខណៈថាគាត់ចិត្តបុណ្យដែរគាត់ក៏ឲ្យទៅបាទចាំបាញ់លុយឲ្យគាត់ឲ្យស្មានតែគេនឹងស្មោះត្រង់ជាមួយគាត់បាទដឹងអីគឺគេមានឡានជិះប៉ុន្តែចរិតថោកបាទគឺមានការចង់កេងប្រវ័ញ្ចគេចំណេញទៅលើលុយគាត់ទិញទួចនឹងទៅវិញគាត់រកព្រឹកខ្វល់ល្ងាចបាទរត់កង់3នេះមួយថ្ងៃបានប្រមាណណាបាទទិញសាំងឲ្យយើងបាទយ៉ាងហោចណាស់ក៏ចាក់ឲ្យត្រឹម5លីត្របាទឬក៏4 5លីត្រដែរបាទខ្ទង់20000របស់គាត់ដែរអញ្ចឹងបាទយើងពិតជាថ្លៃថ្នូរណាស់មានឡានជិះសិតសេរីទំនើបបាទស្ព្រុសសេរី0មកទៅដូច010បាទយើងឃើញខ្ពស់ដែរមិនគួរណាថាគាត់មានកំណត់បែបនឹងសោះឥឡូវគេស្គាល់ផ្លាកលេខច្បាស់ទៀតបាទប្រកាសពេញបណ្ដាញសង្គម Facebook ឥឡូវនេះគឺខាងច្បាប់គេបាននិយាយហើយបើមិនចេញមកដោះស្រាយជាមួយនឹងម្ចាស់កង់3ឲ្យតាន់ពេលវេលាទេម្ចាស់កង់3អាចទៅដាក់ពាក្យបណ្ដឹងបានបើពីព្រោះថាមានស្លាកលេខហើយក៏ដូចជារឿងហេតុអាចនឹងធ្វើការបណ្ដឹងផ្ដោជាប់គុកពី3ឆ្នាំបាត់ចំសីអធិស្ស្រ័យបាទពី3ខែទៅ6ខែបាទហើយក៏ដូចជាពីនៃជាទឹកប្រាក់នោះបាទសូមអធិស្ស្រ័យមិនមែនជាពី3ខែទៅ6ខែទេគឺជាប់ពន្ធនាគារនឹងពី6ខែទៅ3ឆ្នាំហើយពីនៃជាទឹកប្រាក់ពី1លានទៅ6លានរៀលបាទអញ្ចឹងចង់ជាប់គុកឬក៏យ៉ាងណាឬក៏ចង់អស់លុយច្រើនជាងហ្នឹងបាទកុំធ្វើចរិតឲ្យគេមើលងាយអ្នកជិះឡានមួយចំនួនអីបាទអញ្ចឹងមានឡានជិះហើយអត់លុយចាក់សាំងអស់សាំងកណ្ដាលទីហើយពឹងឲ្យគេជួយទិញឲ្យបែរជាធ្វើកំណត់បែបនេះទៀតបាទមកឃើញហើយគួរតែទៅដោះស្រាយជាបន្ទាន់តើប្រិយមិត្តទាំងអស់គ្នាយល់បែបណាដែរសូមខមមិននៅខាងក្រៅវីដេអូយើងខ្ញុំនឹងធ្វើការបញ្ចប់ព័ត៌មានត្រឹមនេះអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា